កម្មវិធីនេះចាប់ផ្ដើមផ្សាយពីម៉ោង 3:30 នាទីរសៀលហើយនឹងចាក់ផ្សាយឡើងវិញនៅវេលាម៉ោង 8:30 នាទីយប់ចាប់ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រថ្ងៃនេះគឺជាថ្ងៃសុក្រចុងសប្តាហ៍ហើយចាប់ពីពេលនេះតទៅគឺនឹងថ្ងៃសុក្រចុងសប្តាហ៍នឹងមានព័ត៌មានទាក់ទងទៅនឹងហេតុបច្ចេកវិទ្យាហើយថ្ងៃនេះលោកច័ន្ទណាតដែលជានាយករបស់សមាគមបច្ចេកវិទ្យាព័ត៌មានកម្ពុជាបាននៅក្នុងបន្ទប់ផ្សាយផ្ទាល់ជាមួយខ្ញុំបាទហើយនៅពេលនេះបាទជំរាបសួរលោកច័ន្ទណាតបាទដោយសារតែឥឡូវនេះកម្ពុជាយើងចាប់ផ្ដើមរីកចម្រើនគ្រប់វិស័យជាពិសេសគឺផ្នែកវិស័យឯកជនបានលូតលាស់យ៉ាងខ្លាំងហើយនៅពេលដែលវិស័យឯកជនលូតលាស់ខ្លាំងខ្ញុំគិតថាគេនឹងត្រូវការផ្នែកបច្ចេកវិទ្យានិងព័ត៌មាននេះដើម្បីជួយទៅដល់ចំនួនប៉ុន្តែមានបងប្អូនខ្លះក៏គាត់អត់ដឹងដែរគាត់ដឹងថាបច្ចេកវិទ្យាព័ត៌មាននឹងជួយផ្នែកចំនួនគាត់បានយ៉ាងម៉េចខ្លះអញ្ចឹងណាគាត់អត់ដឹងអញ្ចឹងតើលោកច័ន្ទណាតអាចជួយបញ្យល់បានទេថាបច្ចេកវិទ្យានិងព័ត៌មានឬក៏ IT នឹងវាអាចជួយអ្វីខ្លះដល់ចំនួនឬក៏ជួយដល់វិស័យឯកជនឬក៏វិស័យដែលមិនមែនផ្សេងដូចជាវិស័យរដ្ឋាភិបាលអីចឹងជាដើមអញ្ចឹងបាទនិយាយទៅប្រយោជន៍របស់បច្ចេកវិទ្យាគឺមានច្រើនអ្វីដែលយើងអាចកត់សម្គាល់ឃើញហើយអ្វីដែលយើងមើលឃើញគឺបច្ចេកវិទ្យាហ្នឹងដែលជួយទាំងមិនថាតែផ្នែកអាជីវកម្មគឺវាជួយទាំងខាងផ្នែករដ្ឋាភិបាលការគ្រប់គ្រងឬសាធារណៈឬក៏សុខាភិបាលកសិកម្មបាទទេសចរឬផ្សេងៗជាច្រើនបាទទាំងឲ្យប្រយោជន៍របស់វាច្រើនហ្នឹងហើយខ្ញុំអាចនិយាយបានជាសង្ខេបខ្លះដោយទី1របស់វាគឺវាជួយឲ្យមានប្រសិទ្ធភាពការងារបន្ថែមបាទបើសិនជាយើងគិតមើលទៅលើការងារបើយើងធម្មតាយើងធ្វើលើกระดาษលើអញ្ចឹងយើងចំណាយពេលយូរបាទដើម្បីអាច process អាចធ្វើដំណើរការឯកសារមួយដើម្បីទៅសុំច្បាប់ឬក៏សុំអីមួយត្រូវការពេលយូរបាទអញ្ចឹងនៅពេលគេប្រើបច្ចេកវិទ្យាវិញគឺស្អីទៅនៅលើ website នៅលើ online បាទអញ្ចឹងគាត់ចង់បានអីគាត់ក៏ចូលទៅ website ទៅគាត់ request អីគាត់ពេញឲ្យគាត់ send ទៅវាទៅឲ្យដល់ direct ដល់អ្នកដែលត្រូវ approve ហ្នឹងហើយបាទអញ្ចឹងការងារវាអាចជួយបានកាត់បន្ថយពេលវេលាខ្លីមែនតើបាទហើយមួយទៀតឧទាហរណ៍ថាជួនកាលយើងជាម្ចាស់អាជីវកម្មអីយើងជួនកាលអត់បានទៅកន្លែងអាជីវកម្មទេបាទតែយើងធ្វើម៉េចយើងអាចនៅគ្រប់គ្រងបុគ្គលិកយើងបានយើងធ្វើម៉េចយើងអាចដឹងថាបុគ្គលិកយើងដំណើរការដល់ណាលទ្ធផលការងារគាត់យ៉ាងម៉េចបាទអញ្ចឹងបច្ចេកវិទ្យាគឺជួយគាត់អាចនៅផ្ទះគាត់អាចមើលទិន្នន័យព័ត៌មានពីតាមអនឡាញមកគាត់អាចមានកាមេរ៉ាមានកាមេរ៉ាមានអីហ្នឹងបាទមើលឃើញអ្នកណាធ្វើអីអ្នកណាធ្វើអីបាទហើយបើចឹងនេះគាត់មានទិន្នន័យគាត់មើលទៅឃើញអ្នកណាលក់បានប្រមាណហើយលក់ធ្លាក់ចុះឬឡើងអ្នកណាលក់បានល្អហ្មងគាត់មាននៅក្នុងដៃរបស់គាត់ទាំងអស់អញ្ចឹងមើលថាទោះបីគាត់ដើរដល់ណាគាត់អាចត្រួតពិនិត្យមើលប្រតិបត្តិការក្រុមហ៊ុនបានបានហ្នឹងតាមរយៈអ្វីទៅតាមរយៈដូចមកថាយើងប្រើ laptop យើងមានអ៊ីនធឺណិតឬក៏ឥឡូវនេះគឺមានដល់ mobile ដែលយើងអាចមើលតែលើ mobile យើងអាចដឹងដែរទូរស័ព្ទដៃបាទទូរស័ព្ទដៃយើងបាទទូរស័ព្ទដៃក៏ដឹងដែរបាទអញ្ចឹងមើលចូលថាឥឡូវយើងផ្ដោតទៅលើទូរស័ព្ទដៃវិញដោយសារតែឥឡូវនេះគឺថាមានទូរស័ព្ទដៃមួយមានន័យថាអាចប្រើប្រាស់អ្វីបានអញ្ចឹងទូរស័ព្ទដៃនឹងវាអាចប្រើបានឯខ្លះលោកច័ន្ទណាតអាចជួយបញ្យល់មកទូរស័ព្ទដៃទូរស័ព្ទដៃសប្តាហ៍វាហាក់ដូចជាអ្នកជំនួយការផ្ទាល់ខ្លួនយើងមួយដល់ចំណានមួយដែលវាអាចជំនួសឲ្យអ្វីជុំវិញខ្លួនយើងបានច្រើនណាបាទយើងនិយាយថាសប្តាហ៍យើងប្រើទូរស័ព្ទដៃដើម្បីទំនាក់ទំនងការងារអាជីវកម្មបាទអញ្ចឹងយើងអាចទូរស័ព្ទជាធម្មតាហ្នឹងឬក៏យើងអាចជា SMS បាទការងារមួយចំនួនដូច application កម្មវិធីដែលប្រើលើទូរស័ព្ទឥឡូវវាច្រើនដែលយើងប្រើគេហៅ smartphone ហ្នឹងបាទក្នុង smartphone គឺមានកម្មវិធីច្រើនដែលយើងរងថ្ងៃនៅក្នុង business យើងប្រើសឹងមិនអស់ផងបាទអញ្ចឹងឮតែខ្ញុំឮគេនិយាយ smartphone ឥឡូវខ្ញុំក៏ទិញ smartphone នេះ smartphone ប្រើប៉ុន្តែពេលខ្លះយើងអត់ដឹងប្រើអស់លទ្ធភាពរបស់វាណាអញ្ចឹងលោកច័ន្ទណាតអាចបញ្យល់មើលឥឡូវយើង smartphone មួយគ្រឿងវាប្រើបានអ្វីខ្លះទៅយើងចាប់តាមពីឥឡូវការងារយើងចំនួនយើងសំខាន់ដំបូងគេគឺតកតងជាមួយនឹងការងារគ្រប់គ្រងការងារបាទ task របស់យើងមានថានៅក្នុងការងារយើងមានបញ្ជីការងារថាតើក្នុងថ្ងៃហ្នឹងឬក៏ក្នុងសប្តាហ៍ហ្នឹងយើងត្រូវធ្វើអីខ្លះឬក៏បុគ្គលិកយើងត្រូវធ្វើអីខ្លះអញ្ចឹងយើងនេះបញ្ជីទាំងអស់ហ្នឹងទៅចូលទៅក្នុងទូរស័ព្ទយើងឬក៏នៅលើកម្មវិធីណាមួយដែលនៅលើទូរស័ព្ទយើងអាចទទួលបានថានៅពេលយើងការងារថ្ងៃនេះត្រូវធ្វើអីថ្ងៃនេះត្រូវធ្វើអីវា alert មកយើង
chẳng là lợn mà dương đa ta càng như là khác để dân thời thưa càng như là thời và chóp hay chúng cá dân thời mình chụp mùi tây chuẩn dương rồi đại cư của cam dân sinh sinh dân dân cấp tục thà ra dân thời chụp cái ngày na màu na hai việc đi mang dân hai việc đặc yêu nó nơi dạ về cái là màu muôn nó mà màu muôn ấy dân thế chẳng là về đây dân cá dân thưa ấy tới phía dân ai lịch bạn chẳng là về khi từ tắm đi chui đòn máu nó như chui lợi yên ha ô này thời chụp nhiều nó màu đi bây giờ vì ấy nó lại là ấy tuy nhiên là lên đang tránh dân ai như số không trang như dân buộc khu qua dân mà ai chăm ban chụp đường này chụp sẽ nên tôi chụp cam với tránh dân ai đủ vừa càng như tràn tránh trang như vì ai miền sáng hay dân ai lịch càng như tràn tránh là tôi bảo sinh viên dân từ sắm như vì chui đặt bao giường bạn hay một tiết dân ai cặp ra đấy giờ anh cặp ra tới chia vào cái chân dân đấy ngày dân thời chụp ra ngày nay dân thời chụp để là ngày nay dân thời thừa ấy cảm phiền sinh sinh dân anh hiệp trong dịp 2 ca tụng buồn xong gặp dịp đi mùa tết mùa khai muôn trắng chứ anh đang tham can dân thời thừa cả hay muốn bây dân thế anh mưa là lên anh thế trong 2 ca dân chu sập đây dân smartphone nó thì dân thừa 2 ca đó dân anh thì hai ta tảng pe và lia lên nâng tay một đòn bà hay dân dân càng như trang tiết tôi họ tha được những email tập thấy rồi dân ai email từ sập bàn này và rồi dân vào YouTube Facebook hay social media để ai chui subscribe vì platform dân rồi tụi em luôn dùng để chuyên dân đã là bài sừng cung về hào sừng cung và viên trang để dân về chúng nó ai càng như dân tôi họ tha được lấy dân đi CNC về dạng về thọ thai thì tiếp dân chặn lời YouTube chúng con ạ chỉ có gần vài tuần nữa tôi gần nơi là từ sạp đáy gần người YouTube từ sạp đáy khơi dương ngược nguồn này và ở đây đầm bay trong đang ở chỗ bà vì đường tôi sạp đáy nâng tờ dương tờ riêng là việc mệt đầm bay chui ở giữa bàn mới rồi có từ châu rùa một mấy đầm bay đăng pi là việc là tôi sạp đáy nhiều từ sạp đáy sạp này vài người khơi cứ khi chán tại nơi lại công nguồn miền hàng đi tôi mua dùng luôn để quật đã đây gọi là chẳng như trong bạn ấy sọc mai như trong bạn cam thị ấy như đợi quật tới truyền là ao đây nếu như thằng quật để ta không có chuyện nơi ta mình toàn ai thường không gọi đi chẳng nơi nông sâm cũng như ban sạc ra chừng mùi trong nè được trong cam thị mùi chừng luôn chết ban rùm khía bây giờ được trong chỉ cam thị nhà hào mobile cam mobile cam nó như thế là ngày đọc một bài khai người nhá nơi sả lá techno và hay không nó cứ dương của một đồng hôn xem để tiền miền cầm hôn từ sập đại quật đò sẽ vào cam nó cầm miền nè đò cam phải rồi tại tông ở đây là tại tông từ sắp cái dương của bộ màu chung hơn nữa tăng vì cầm hôn từ sắp cái đó đại quật ai màu trai dùng đây vì dùng này đang bật sao xem hay nó bây giờ ra từ sắm vì anh miền thu cảm thi ấy khác để dân thấy ra ai lo sập lại dân ra nó vì mình tràn trong chỗ bong bồn còn trong chỗ rùm trong cảm thi nên còn bàn bây giờ vậy khác thôi cái quật cái chỗ rùm còn free mình kết thay thế phần tay vậy để quật từ nắng tôi còn trong miền kia và hành thành ra việc ra việc mấy khác cảm thi na và nhà thơ ấy và miền ấy khác được cho mấy công hôn smart báo quật nhưng là sẽ va trong đại quật nâng video và tham nơi nó và tục về nhập dương cái hào không phân room đó cứ dương ai vậy quật ai về đại quật đã quật và sau dương chỉ nè thuê chỉ cam sinh sinh như ai thuê từ chỉ cam từ sập nó tam vậy xả ca chỉ mỗi khang smart bar đấy chẳng về đại cái chơi thời online màn mắn cho phương hôn đi chạy thì chúng nó ao dương để đại thuê chỉ cam nâng viên rồi ở đây để tôi đang chạy đông từ sắp trong đang cứ kê nâng phải vô pra đang kết thay thì bạn chứng ngày nào để kia điệp chọn ngày thay thì đập bằng bầy ngày đập bầy chấp đam đi mau của máy ngày sáu ngày đập bằng bầy khai mùi nắng cứ vì mau bằng bầy đo mong phải làm cả là cái vòng bầy là một làm cả là cứ trong đăng thang và chạy chia phần không thu sắp bị chui vậy khác đó là chẳng chỉ vật trăm ngay đừng chùm núi nó cứ cây nâng phần vô chu được không thay đúng bạn ở quân lục trần nạt cầm thang bóng ôn đừng choរួមnơi ngày thì đập bóng bấy đợi mình bằng prại thế cứ nơi sala tây nổ ba nơi sala tây nổ cứ
ដើម្បីស្វែងយល់អំពីបច្ចេកវិទ្យាថ្មីដែលប្រើប្រាស់នៅលើទូរស័ព្ទដៃដែលអាចជំនួយទៅដល់កិច្ចការប្រចាំថ្ងៃសម្រាប់ពេលនេះសូមការអនុញ្ញាតសម្រាប់មួយផ្លេតសិនបាទខ្ញុំបាទជួនធូសូមថ្លែងអំណរគុណចំពោះក្រុមហ៊ុន Moto Image បាទដែលជាអ្នកនាំចូលរថយន្តម៉ាក Subaru មកកាន់ប្រទេសជាតិកម្ពុជាហើយដែលបានគ្រប់គ្រងកម្មវិធីសន្ទនាសេដ្ឋកិច្ចហើយរថយន្ត Subaru គឺជារថយន្តដែលធានាសុវត្ថិភាពបានន័យថាចក្ខុវិស័យឬក៏ទស្សនវិជ្ជារបស់ក្រុមហ៊ុន Subaru គឺផ្ដោតទៅលើសុវត្ថិភាពខ្ពស់បាទសុវត្ថិភាពខ្ពស់ហើយមិញយើងឃើញsport ពាណិជ្ជកម្មមួយប្រកបដោយមនោសញ្ចេតនានៃរថយន្តម៉ាក XV បាទ XV ហើយកាលពីខែមុនយើងឃើញម៉ាក Forester បាទ Forester ឥឡូវនេះ Forester លក់អស់ហើយបាទនៅសល់តែម៉ាក XV ដែលនឹងទឹកតែនាំមកដល់ថ្មីហើយដែលជារថយន្តមានបែបមនោសញ្ចេតនាហើយដូចជាខាង Sita បាទ Sita គឺជាសមាគម IT នេះក៏បានគ្រប់គ្រងនៅក្នុងកម្មវិធីនេះហើយដូចលោកច័ន្ទណាតបានបញ្យល់ច្រើនហើយថាសមាគម IT នេះគឺជួយច្រើនជាពិសេសជួយរកព័ត៌មានបច្ចេកវិទ្យាព័ត៌មានថ្មីធ្វើយ៉ាងណាដើម្បីឲ្យមកបម្រើដល់វិស័យផ្សេងដែលយើងកំពុងតែត្រូវការហើយមាន Simdara Success System ហ្នឹងគឺជាអ្នកសម្អាតផ្លូវចិត្តបាទសម្អាតផ្លូវចិត្តបានន័យថាបណ្ដុះផ្នត់គំនិតនៃភាពជោគជ័យនិងបង្កើននូវភាពដឹកនាំនៅក្នុងឆាកជីវិតរបស់ខ្លួនហើយមានទាំងសម្អាតផ្លូវចិត្តមានអ្នកទាំងសម្អាតផ្លូវកាយបាទសម្អាតផ្លូវកាយគឺ Thera Beauty Care លោកច័ន្ទណាតបាទឥឡូវវគ្គទី1យើងនិយាយអំពីបច្ចេកវិទ្យាជួយអ្វីខ្លះដល់ជីវិតនិងអាជីវកម្មហើយក៏មានបច្ចេកវិទ្យាវាធ្លាក់ដល់ទូរស័ព្ទដៃពេលបច្ចុប្បន្ននេះដែលទូរស័ព្ទដៃមួយនោះគឺថាប្រើប្រាស់បានច្រើនមែនតើហើយដោយលោកបានមានប្រសាសន៍មកហើយណាឥឡូវហើយក៏មានដំណឹងមួយជូនដល់បងប្អូនទស្សនិកជនថាជាកាដូឆ្នាំថ្មីរបស់សមាគមបច្ចេកវិទ្យាកម្ពុជាសមាគម IT កម្ពុជាគឺកាដូឆ្នាំថ្មីជូនដល់បងប្អូនប្រជាពលរដ្ឋខ្មែរហ្នឹងនៅទីក្រុងភ្នំពេញហ្នឹងគឺចូលទៅសិក្សារៀនសូត្រអំពីបច្ចេកវិទ្យាក្នុងទូរស័ព្ទដៃហ្នឹងដោយមិនគិតថ្លៃទេបាទមានន័យថាមានក្រុមហ៊ុនជាច្រើនដែលចាំទទួលស្វាគមន៍បងប្អូនប្រជាពលរដ្ឋនឹងនៅថ្ងៃទី18ខែមករាឆ្នាំ2014ខាងមុខនេះនៅសាលាតិចណូចាប់ពីម៉ោង8ព្រឹកដល់ម៉ោង5ល្ងាចបាទអញ្ចឹងបងប្អូននេះជាឱកាសថ្មីមួយដែលសិក្សាអំពីបច្ចេកវិទ្យាថ្មីបាទមកលោកច័ន្ទណាឥឡូវដោយសារតែវគ្គទី2ក៏បានឈានចូលមកដល់ខ្ញុំចង់ដឹងអំពី Sita ពី Sita នឹងមានន័យថាម៉េច Sita នឹងជាអង់គ្លេសបាទ Sita ពាក្យពេញ Cambodia IT Association ដែលបកប្រែមកពាក្យខ្មែរយើងសមាគមបច្ចេកវិទ្យាព័ត៌មានជាកម្ពុជាបាទហើយបង្កើតសមាគមនឹងមកដើម្បីអ្វីទៅយើងបង្កើតសមាគមគឺដើម្បីយើងចង់ឲ្យឃើញវិស័យ IT របស់នៅកម្ពុជាយើងនឹងមានការរីកចម្រើនជាពិសេសគឺអាចជួយសេដ្ឋកិច្ចនៅខ្មែរយើងទៅមូលមានការរីកចម្រើនបាទអញ្ចឹងដើម្បីជួយតើមានសេវាកម្មអ្វីខ្លះដែលអាចជួយបានយើងសប្តាហ៍អ្វីយើងអាចជួយបានគឺយើងមានជាសកម្មភាពដូច event ដូចយើងរៀបចំដូចជា mobile camp បាទដូចនិយាយមិញហ្នឹងបាទហើយយើងមានជាកម្មវិធីគេហៅ IT and career បាទហើយនឹង IT and business networking ដែលមានថា business ផ្សេងហើយ IT គាត់ជួបជុំគ្នាទៅគាត់អាចភាសាគ្នាឲ្យដឹងពីបញ្ហាដើម្បីយើងអាចដំណោះស្រាយអ្វីផ្សេងជាច្រើនដែលអាជីវកម្មមួយភាគច្រើនគាត់នៅដាច់តម្លៃពីគ្នាឬក៏អ្នកដែលនៅ IT វិស័យ IT ហ្នឹងគាត់នៅដាច់តម្លៃគ្នាបាទអញ្ចឹងនៅពេលដែលយើងមានសកម្មភាព event យើងមានជាព្រឹត្តិការណ៍អីដែលនេះអញ្ចឹងទៅយើងអាចប្រមូលគាត់មកជុំគ្នាយើងអាចធ្វើការពិភាក្សាគ្នាដល់ដំណោះស្រាយទៅយើងអាចដឹងថាអូខេឥឡូវនៅខ្មែរយើងខ្វះធនធានមនុស្សនៅយើងនៅមានបញ្ហានេះនោះអញ្ចឹងយើងអាចលើកឡើងទៅហើយយើងអាចរកវិធីធ្វើម៉េចដើម្បីយើងអាចដោះស្រាយជាមួយគ្នារួមគ្នាបានបាទហើយជាពិសេសគឺដូចនៅខាងអ្វីដែលសម្រាប់អាជីវកម្មគឺខាងយើងបានបង្កើតទៅជាគេហៅគណៈកម្មការពិគ្រោះយោបល់បាទដែលមានថាអាជីវកម្មផ្សេងៗទាំងអស់គាត់អាចមកជួបយើងហើយគាត់អាចយើងនឹងផ្ដល់ការពិគ្រោះ
យោបល់គាត់ផ្នែក IT បាទដល់អត់គិតថ្លៃទេអត់គិតថ្លៃទេបាទអញ្ចឹងវាថាយើងនៅក្នុងហ្នឹងយើងមានសិទ្ធិអ្នកដែលជំនាញមកពីផ្នែកផ្សេងៗដែលគាត់ជំនាញលើផ្នែកមួយហ្នឹងហើយមានសិទ្ធិបទពិសោធន៍ជាង10ឆ្នាំ20ឆ្នាំអ្នកខ្លះដល់30ឆ្នាំក៏មានដែរបាទគាត់មកគាត់នៅចាំជួយយើងអញ្ចឹងនៅវាជាការល្អដែរដែលយើងមានដែលគេជួយយើងដោយអត់មានបានគិតពីអ្វីកម្រៃអីចឹងព្រោះថាបើសិនជាអាជីវកម្មឬក៏មួយចំនួនមួយគាត់ទៅតាក់ទងផ្ទាល់ទៅក្រុមហ៊ុនមួយឬក៏បុគ្គលអស់ហ្នឹងគាត់ឆាច់គាត់គិតថ្លៃបាទគិតតម្លៃបាទតម្លៃគាត់អាច1ម៉ោង$100 $200អីចឹងទៅអញ្ចឹងបាទនិយាយទៅវាថ្លៃដែរតែដល់ពេលគាត់មកតាមរយៈសមាគមវាជារឿងល្អព្រោះសមាគមជួយគាត់ដោយអត់គិតថ្លៃជួយដោយអត់គិតថ្លៃបាទចឹងបើសិនជាបងប្អូនគាត់ធ្វើចំនួនគាត់ចង់ទៅទទួលការប្រឹក្សាយោបល់ពីសមាគមនឹងគាត់អាចទៅកន្លែងណាដែរបាទគាត់អាចទៅការិយាល័យកណ្ដាលរបស់សមាគមនៅទីតាំងនៅ Parkway បាទនៅជាន់ទី1អញ្ចឹងទៅដល់ Parkway ហើយបាទនៅជាន់ទី1ហើយគាត់អាចតាក់ទងមកលេខទូរស័ព្ទនៅលើ screen ដែលយើងធ្លាប់មានផ្សព្វផ្សាយរហូតមកដែរបាទឬក៏អាចចូលទៅ website របស់សមាគមយើងទៅ sita.asia ហ្នឹង sita.asia បាទយើងចូលទៅ sita.asia បាទអញ្ចឹងគាត់ឃើញមានតំណែងម្ដងអាស័យដ្ឋានផ្សេងៗនឹងក្រោមហ្នឹងហើយលេខទូរស័ព្ទអីក្នុងហ្នឹងបាទនៅក្នុងហ្នឹងបាទអញ្ចឹងមិនពិបាកទេគឺថាបងប្អូនរៀនគេហៅបច្ចេកវិទ្យាបន្តិចចូលទៅខាង website បាទឬក៏គេហទំព័រនៅតាមonline តាមប្រព័ន្ធអ៊ីនធឺណិតអញ្ចឹងទៅនឹងវាយពាក្យស៊ីតាហើយបាទនៅបន្ថែមមួយទៀតគឺគាត់អាចត្រូវការបុគ្គលិក IT អីគាត់អាចតាក់ទងមកយើងបានយើងអាចជួយរកអ្នកដែលជំនាញខាង IT ឲ្យទៅគាត់ដែរជួយរកជំនាញបានទៀតអត់មានយកកម្រៃទេមានកម្រៃទៀតបាទអញ្ចឹងវាជាឱកាសមួយសម្រាប់បងប្អូនដែលមានអាជីវកម្មផ្សេងផ្នែក IT ណាគាត់អាជីវកម្មគាត់ផ្សេងៗដែលគាត់ត្រូវការIT ដើម្បីជួយដល់គាត់បាទទាំងបុគ្គលិកក៏បានទាំងការពិគ្រោះយោបល់គឺមានន័យថាយើងអាចជួយបានណាបាទជួយបានអញ្ចឹងខ្ញុំគិតថាការផ្សព្វផ្សាយទៅតាមទូរទស្សន៍គឺវារយៈពេលខ្លីមិនបានលម្អិតទេបើសិនជាបងប្អូនអាចចង់បានព័ត៌មានលម្អិតថែមទៀតអំពីបច្ចេកវិទ្យាដែលជួយអ្វីខ្លះសម្រាប់ពន្លឿនជំនួញឬក៏បង្កើនប្រសិទ្ធភាពនៅក្នុងការដឹកនាំជំនួញក៏ដូចជាគេហៅថាបង្កើននៅផលិតភាពភាពដែលអាចផលិតបាននឹងកាន់តែអស់ពេលតិចហើយផលិតបានច្រើននោះគឺថាបាទព្រោះថា IT វាជួយដូចខ្ញុំនិយាយពីមុនអញ្ចឹងវាថាវាជួយអាការងារយើងគេហៅដំណើរការដោយស្វ័យប្រវត្តិបាទអញ្ចឹងដូចពាក្យខ្មែរយើងជាងចាស់គាត់ថាឲ្យតែមានលុយអាចធ្វើខ្មោចកិនម្សៅក៏បានដែរបាទអញ្ចឹងតាមពិតអ្វីដែលយើងនិយាយពីមុនគឺថាខ្មោចប៉ុន្តែឥឡូវនេះគឺបច្ចេកវិទ្យាគឺបច្ចេកវិទ្យាដូចចឹងអញ្ចឹងវាអាចធ្វើដោយខ្លួនវាស្អីទាំងអស់យើងគាត់ថាដាក់កំណត់វាឲ្យទៅអ្វីសកម្មភាពទាំងអស់ដូចការងារទៅខាងរោងចក្រការងារទៅខាងយើងនៅក្រុមហ៊ុនយើងដូចបីឧមាថាភោជនីយដ្ឋានចុះអញ្ចឹងការយើងធម្មតាយើងមានអ្នកបម្រើដើម្បីទៅសួរភ្ញៀវទៅសួរថាគាត់ចង់បានអីហើយបានរត់មកកន្លែងចុងភៅហើយកំឡុងចុងភៅថាត្រូវការនេះត្រូវការនោះហើយជាងមកវិញខុសទៀតបាទខុសអាកំឡុងទៀតបាទគាត់អត់ត្រូវអីចឹងតែឥឡូវដូចយើងមើលឃើញកន្លែងហាងខ្លះគាត់បើកដូចហាងជប៉ុនbuffet ជប៉ុនអីនោះគាត់មានអំបិលជុំហ្នឹងគាត់ដាក់មកហើយស្រាប់ម្ហូបបាទជុំហ្នឹងចឹងយើងចង់ទៅយកទៅចឹងបាទអញ្ចឹងមានថាមិនចាំបាច់មានបុគ្គលិកដើម្បីរត់ចុះរត់ឡើងដើម្បីយកខ្លាញ់ឯងយើងដើម្បីមករត់តាមមុខយើងយកណាបាទអញ្ចឹងយើងដូចយើងក៏មើលដាក់ថាសាមញ្ញបំផុតដែលបច្ចេកវិទ្យាជួយបានបាទឥឡូវលោកចន្ទនាជួយបង្ហាញទីមើលតើបច្ចេកវិទ្យាចុងក្រោយពេលបច្ចុប្បន្ននេះមានអ្វីទៅបច្ចេកវិទ្យាអ្វីដែលគេថាវាបច្ចេកវិទ្យាចុងក្រោយបំផុតដែលចូលមកដល់ស្រុកខ្មែរយើងនេះនៅស្រុកខ្មែរយើងអ្វីដែលចុងក្រោយគឺយើងមានតែទូរស័ព្ទដែលទំនើបដែលចេញចំនួនថ្មីហ្នឹងគឺដែលជួយការងារយើងបានបន្ថែមសមត្ថភាពបន្ថែមវាអាចមានថាមានល្បឿនលឿនជាងមុនវាឆ្លាតជាងមុនវាការងារកាន់តែឆ្លាតអ្វីដែលយើងស្ទឹងតែមិនគួរឲ្យជឿបាទវាអាចឧទាហរណ៍ថាទូរស័ព្ទដៃយើងដែលយើងឃើញថ្មីឡើយដូចសំបីតែយើងមាន iPad ឬក៏មានអីហ្នឹងគឺវាជួយការងារយើងទាំងការិយាល័យទាំងការងារយើងដែលសម្រាប់អាជីវកម្មយើងអាចជួយបានស្ទឹងតែគ្រប់ទាំងអស់ហើយ
và tiện tôn từ nâng cầm thi để pra nơi trong bộ phận computer lục chẳng hạn vì ai miền cầm thi ấy class đấy để ai chui miền hardware software mấy kiến nhầm để dùng sợi dối là nó nơi trong từ trong computer mỗi cái miền chạy trình chụp miền chiều hardware phần này đâu nữa hai đang cầm thì hai tuần chẳng hạn vé cứ bỏ lại dương khơi dương ai cầm bạc cầm vào đào về dương pra cứ dương pra từ lửa cầm thì chẳng cầm thiến cái house software hai tuần và định một nơi dương định thay dương chỉ riêng cái hai chục mùi nâng đường mình yên và lần dương và chẳng là không nó hay và ta nơi không cùng tới software nó cầm thì ở phía vì miền tràn trên đấy vì ai miền bộ phận làm nã ca mới đại vì ai chơi ca to thì mùi hạt việc này đang đang và hai bạn viên miền lẽ là chỉ application về chỉ cầm thì chẳng cầm thì nó bạn dương pra sinh lập chui chúng tôi càng dương xây được dương dèm pi định protection đời dèm pi các cơ phong cell các cơ phong can lụi các cơ phong can lụiคือ dương pra តាម bộ phận computer បាទយើងអាចប្រើលើ computer ហ្នឹង program បាទកម្មវិធី ជាកម្មវិធីបាទដែលឧទាហរណ៍ថាយើងបើក map យើងបើក map យើងអាចមានកម្មវិធីយើងដើម្បីរក្សាទុករាល់តំណែងរបស់យើងហើយជាពិសេសវាជួយឲ្យយើងដឹងថាតំណែងណាដែលវានឹងជិតផលកំណត់អញ្ចឹងជាធម្មតានៅ map ដែលគេឆ្លាតវៃគឺគេប្រើ computer ទៅគេកំណត់ទុកឲ្យថាតំណែងនេះនៅពេលដែលមុនពេលផលកំណត់រយៈពេលមួយអាទិត្យឬក៏ពីអាទិត្យគឺត្រូវ alert ប្រាប់យើងឲ្យដឹងមុនរំលឹកយើងឲ្យដឹងអញ្ចឹងទៅពេលគឺអ្នកម្ចាស់ហាងគាត់អាចយកវ៉ាន់អង្គដាក់លក់ដេញបញ្ចុះតម្លៃពិសេសអីហ្នឹងទៅវាជួយតាក់ទងអតិថិជនផងហើយគាត់ជួយជួយចេញផលិតផលចាស់គាត់ចាស់ផងជាជាងគាត់ជាងចាស់គាត់ដឹងគាត់ចេះទុកទៅហួស delay លក់ដេញចេញបោះចោលអានខាតទាំងអីវ៉ាន់ខាតទាំងគាត់អតិថិជនគាត់ហើយជាងការអតិថិជនគាត់ទិញទៅគាត់បានដឹងដែរទិញទៅតែយើងគាត់មានថាគាត់អត់សុខចិត្តដែរថាលក់របស់ហួស delay ឲ្យគាត់អីចឹងទៅបាទមកលើតាក់ទងទៅនឹង software ម្ដងខ្ញុំចង់សួរ software ធម្មតាអានឹងគេបង្កើតឡើងចង់និយាយថាគ្រប់តម្រូវការរបស់អង្គភាពយើងគ្រប់បរិញ្ញាអ្វីដែលជាតម្រូវការយើងចង់បានហ្នឹងគេបង្កើតជាកម្មវិធីនឹងបានទាំងអស់ឬយ៉ាងម៉េចទៅបាទតែគឺអ្វីដែលយើងចង់បានគឺកម្មវិធីគេបានខំព្យាយាមបង្កើតទៅតាមតម្រូវការរបស់យើងតាមតម្រូវការយើងថាអ្វីតម្រូវការវាមានតាមពេលវេលានៅក្នុងតម្រូវការកាលពីមុនយើងត្រូវការទីទួចឯដូចគឺថាយើងគ្រប់គ្រងសម្រាប់ម៉ាតយើងឬអីចឹងយើងគ្រប់គ្រងក្នុងកម្រិតមួយតែដល់ពេលឥឡូវដែលយើងសម័យទូរស័ព្ទចឹងយើងត្រូវការអាចគ្រប់គ្រងម៉ាតយើងតាមរយៈទូរស័ព្ទទៀតគ្រប់គ្រងបាទកម្មវិធីហើយមើលឃើញហាងយើងទៀតបាទមើលឃើញហាងឥឡូវមានបុគ្គលិកធ្វើការអាចមើលក្នុងជាវីដេអូអីចឹងទៅបាទហើយកាមេរ៉ាវីដេអូហ្នឹងហើយបានយើងមើលទៅក្នុងស្រុកយើងឥឡូវនៅហាងយើងស្រុកយើងនៅសល់ប្រហែលបាទអមថាយើងមានហាងច្រើនកន្លែងមាន 4-5 កន្លែងចឹងទៅអញ្ចឹងនៅពេលដែលយើងហាងហ្នឹងគឺយើងអាចដឹងដែរឥឡូវភៀវមកគេចង់បានតំណែងហ្នឹងជាងចឹងនៅហាងយើងទី1ហ្នឹងអត់មានតំណែងហ្នឹងទេតែហាងផ្សេងទៀតមានអញ្ចឹងយើងអាចដឹងនៅហាងហ្នឹងបានមានអញ្ចឹងឲ្យបុគ្គលិកយកទៅឲ្យមកយកមកឲ្យគាត់នៅនេះមកបាទអញ្ចឹងជាងគាត់ជាងចាបើសិនជាគាត់មានគ្រប់គ្រងទេពេលដែលភៀវមកជាងចាគាត់រកដល់នៅកន្លែងខ្នើគាត់រកអត់ឃើញអស់នេះអរគុណលោកចន្ទណាតឥឡូវនេះខ្ញុំសួរសំណួរចុងក្រោយដល់សារពេលវេលាចិត្តអស់ហើយខ្ញុំឮតែគេនិយាយទេមិនដឹងថាពិតទេណាលោកចន្ទណាគេថានៅស្រុកគេជឿនលឿនមែនតើទៅគេបងពុនជូនរត់គេបងពីផ្ទះគេទៅមិនន័យថាគេបញ្ចូលលុយនឹងផ្ទះគេមិនឬក៏គេមានអាដេញអីអ្វីគេបងពុនពីផ្ទះគេទៅហ្មងគាត់ទៅចូលអាដេញឃ្លាំងរបស់រដ្ឋហ្មងណាអាហ្នឹងមិនដែរលោកដែលដឹងរឿងចឹងបាទដូចវាជាផលប្រយោជន៍នៃបច្ចេកវិទ្យាយើងហ្នឹងដែលយើងពីមុនមកមានថាវាប្រយោជន៍វាច្រើនវាមិនមែនគ្រាន់តែសម្រាប់តែអាជីវកម្មឬក៏សម្រាប់ដែលយើងប្រើប្រាស់ទេគឺវាជួយបម្រើទាំងវិស័យសាធារណៈទាំងវិស័យផ្សេងច្រើនទៀតអញ្ចឹងដូចជាករណីខាងពុនមានថាគាត់អាចនៅផ្ទះគាត់អាចប្រើមានអ៊ីនធឺណិតទៅគាត់អាចបើក access ទៅបានដូចដែលគាត់ធ្វើការពីផ្ទះដែរអញ្ចឹងដូចនៅខ្មែរយើងក៏មានដែរឥឡូវបាទដូចឧទាហរណ៍ថាយើងបងថ្លៃទឹកថ្លៃភ្លើងអីយើងមិនចាំបាច់ទៅដល់រដ្ឋកោទៅឬក៏តាមសេវារបស់វិញបាទយើងអាចប្រើសេវាវិញឬក៏របស់Acida Unity ឬក៏អីផ្សេងបាទដែលយើងអាចចោល mobile payment បាទអញ្ចឹងយើងអាចគ្រាន់តែមានលុយយើងនៅក្នុងកុងធនាគារឬក៏អីហ្នឹងទៅឬក៏
cái này của dương ai pha chơi internet nó rồi chơi ta từ sắp đại dương có dương ai bằng từ quạt tàn đây bạn con mùi tiệt trong cái nói cứ xâm nô khang phần này tận đi kia bên đòn phần này kia vì chỉ bật bật ca một smoke smart nhưng mà đội AC đã giống quy tràn còn lại như chẳng á nè chẳng khi lưu kia dễ thả đừng nghĩ lớn đôi chỉ lục bên chân đi đó cọt trên nè CEO nè còn mơ không tù sạp đáy được còn mơ không là po đặc biệt cũng còn đăng tha ngày nắng lối trâu vào màn tranh vào màn khát màn cho nên vào màn phim không bằng ngày đứng giờ mà tam giờ vào pon bị chơi bị chia đứng mình chẳng mát được giờ mình đôi tay như vậy muốn kêu như tha dương phải chạy chia lương mà bán dương ai lớn dương với ai đầm nặng ra đại dương mình chăm bạch từ công ty như thế này kêu dương bên từ sạp đáy kêu dương ai chụp hoàn hái đầy kêu mình phải chạy chia nó dương ai ở trong internet và ở tại dương internetคือmobile យើងហ្នឹងគឺវាជាដូចយើងនេះដែរគឺជាជំនួយការពិសេសសម្រាប់យើងដែលនៅក្បែរយើងរហូតហ្នឹងបាទហើយវាមានអ្វីៗទាំងអស់នៅក្នុងហ្នឹងឲ្យតែយើងចង់បានអីគឺបានហ្នឹងបាទអរគុណលោកចន្ទហើយជាពិសេសគឺយើងហៅវាថាជាហៅភាពឆ្លាតវៃនៃអាជីវកម្មបាទដែលយើងអាចមានព្រោះមានតែអ្វីយើងចង់បានបាទអរគុណបាទលោកចន្ទបាទបានន័យថាបច្ចេកវិទ្យាអាចជួយបានចង់បានអីបាននឹងបាទសម័យនេះគឺជាសម័យព័ត៌មានវិទ្យាហើយមិនមែនជាសម័យឧស្សាហកម្មបាទសម័យឧស្សាហកម្មបានកន្លងផុតទៅហើយវិឈានចូលដល់សម័យព័ត៌មានវិទ្យាហើយកាលពីសម័យឧស្សាហកម្មចាស់គាត់និយាយណាគាត់ថាកណាយុកាន់តែច្រើនចូលវ័យចំណាស់ទៅគឺថាចំណូលគឺវាថយចុះទៅតាមនឹងដែរប៉ុន្តែសម័យបច្ចេកវិទ្យាសម័យព័ត៌មានវិទ្យាគេដូរពាក្យថាចំណូលត្រូវតែកើនតាមអាយុបាទអាយុកាន់តែច្រើនគឺចំណូលក៏កាន់តែកើនបាទបើន័យថាប្រើប្រាស់ភាពឆ្លាតវៃឬក៏ឆ្លៀសវៃនិងប្រើប្រាស់បញ្ហាបច្ចេកវិទ្យានេះដើម្បីជួយបង្កើនប្រាក់ចំណូលសម្រាប់ពេលនេះខ្ញុំបាទជួនធូជាមួយនឹងលោកច័ន្ទណាតសូមជម្រាបលាពីទស្សនិកជនតែត្រឹមនេះ